ាររបស់លោកអ្នកបន្ទាប់ពីដំណើរការហើយយើងបានពង្រីកនៅទីតាំងថ្មីថ្មីចំនួន4ទៀតដែលយើងកំពុងសាកសួរទៅយើងសូមអរគុណហើយមួយជាតិបានគឺចូលកម្មវិធីស្គមណានិសន្តិសង្គមការដំណីមកនៃប្រទេសហើយប្រសពបានស្គមពីថ្មីនៃសាធារណរដ្ឋរបស់យើងថ្ងៃនេះរបស់យើងកម្មវិធីតតៃបាទសូមអរគុណសាទរពិធីសម្ពោធជាផ្លូវការសាលារៀនសុវណ្ណភូមិទីតាំងចំការដងទី2រៀនសុវណ្ណភូមិជាសាលាចំណេះទូទៅខ្មែរធំជាងគេនិងល្អជាងគេនៅកម្ពុជា